ធ្វើល្បិចជួររថយន្តជិះពីក្រុងតាក់ម៉ៅមកភ្នំពេញរួចយកខ្សែកាព្រឹទ្ធកម្ចាស់រថយន្តបំរុងនឹងប្លន់តែមិនបានសម្រេច បុរសជាជនសង្ស័យមានគ្នាបីនាក់ធ្វើជាទេហៅរថយន្តតាក់ស៊ីជិះពីក្រុងតាក់ម៉ៅខេត្តកណ្ដាលជិះមកដល់ភ្នំពេញឃើញឱកាសល្អរៀងស្ងាត់ក៏បានយកខ្សែកាប់រកកម្ចាស់រថយន្តបំរុងនឹងប្លន់តែដោយម្ចាស់រថយន្តដឹងខ្លួនបើកលឿនបួងចង្កូតទៅបុកខឿនបណ្ដាលឲ្យរថយន្តខូចនៃខាងមុខទាំងស្រុងទៅមុខលែងរួចទើបជនសង្ស័យបានចុះពីរថយន្តរត់គេចខ្លួនបាត់ស្រមោលហេតុការផ្ញើផ្អើខាងលើនេះដែរបានកើតឡើងកាលវេលាម៉
2023ស្ថិតនៅតាមបណ្ដោយផ្លូវ30ម៉ែត្រចំណុចក្បែរផ្សារទួលពងរោក្នុងសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបើយោងតាមការបញ្ជាក់ពីបុរសរងគ្រោះជាម្ចាស់រថយន្តម៉ាក Toyota ព្រុសពណ៌ផ្ទៃមេឃពាក់ផ្លាកលេខភ្នំពេញ 2BA0575 ជាអ្នករត់តាក់ស៊ីបានប្រាប់ឲ្យដឹងថាមុនកើតហេតុដោយជនសង្ស័យមានគ្នា3នាក់បានប្រើល្បិចធ្វើជាទេតាមអេបហៅរកគាត់ឲ្យទៅយកនៅចំណុចក្រោយបន្ទាយទួលក្រសាំងក្រុងតាខ្មៅខេត្តកណ្ដាលក្រោយមករកគាត់ក៏បានបើករថយន្តទៅយកជនសង្ស័យទាំង3នាក់នោះរួចត្រឡប់មកភ្នំពេញវិញហើយក៏បានជិះកាត់តាមបណ្ដោយផ្លូវ50ម៉ែត្រខណៈពេលជិះមកដល់ចំណុចកន្លែងស្ងាត់ជនសង្ស័យទាំង3នាក់នោះប្រើល្បិចធ្វើជាកុនបត់ជើងតូចហើយឲ្យម្ចាស់រថយន្តអេបគៀនឈប់ដោយម្ចាស់រថយន្តដឹងខ្លួនមុនក៏បានបន្តល្បឿនបើកទៅមុខរហូតមកដល់ផ្លូវ30ម៉ែត្រជិតដល់ផ្សារទួលពងរោត្រាប់តែជនសង្ស័យទាំង3នាក់នោះបានធ្វើសកម្មភាពយកខ្សែកាបរឹតកចាស់រថយន្តបំរុងនឹងប្លន់តែដោយស្មារតីម្ចាស់រថយន្តរឹងក៏បានយកដៃម្ខាងប្រតាយប្រតប់ជាមួយជនសង្ស័យរួចក៏បានបួងចង្កូតរថយន្តជ្រុលទៅបុកខឿនផ្លូវបណ្ដាលឲ្យរថយន្តរងការខូចខាតផ្នែកខាងមុខទាំងស្រុងទៅរថយន្តទៅមុខលែងរួចហើយភ្លាមនោះដែរជនសង្ស័យទាំង3នាក់នោះក៏បានបើកទ្វារចុះពីរថយន្តរត់គេចខ្លួនបាត់ស្រមោលក្រោយមកក៏មានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋជិតខាងចេញមកមើលនិងរាយការណ៍ទៅសមត្ថកិច្ចមូលដ្ឋានឲ្យបានចុះមកទីតាំងកើតហេតុភ្លាមៗបន្ទាប់ពីសមត្ថកិច្ចមូលដ្ឋានចុះមកដល់រួចក៏បាននាំបុរសជាម្ចាស់រថយន្តទៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ចំចៅទី1ដើម្បីធ្វើការសាកសួរបន្តចំណែករថយន្តដោយពិនិត្យមិនឃើញប៉ះពាល់ទៅលើភាគីដទៃនិងមិនប៉ះពាល់ទៅលើទ្រព្យសម្បត្តិរដ្ឋក៏ឲ្យម្ចាស់រថយន្តស្ទូចយកទៅជួសជុលដោយខ្លួនឯងStrong Power Plus. Power to win.